ជំរាបសួរបងប្អូនទាំងអស់គ្នាតើបងប្អូនសុខសប្បាយជាទេបាទសម្រាប់អញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្រៀនបងប្អូនអំពីសំណង់ប្រយោគបន្តទៀតថាបងប្អូននឹងរីករាយក្នុងការទស្សនាក៏ដូចក្នុងការរៀនសំណង់ប្រយោគជាមួយខ្ញុំទាំងអស់គ្នាអូខេសំណង់ប្រយោគ3ក្នុងថ្ងៃនេះគឺចង់ចែករំលែកបងប្អូនឲ្យបានជាចំណេះដឹងទាំងអស់គ្នាចឹងសំណង់ប្រយោគទី1គឺខ្ញុំចង់និយាយថា to hate something the most to hate something the most ស្អប់អ្វីមួយជាងគេបង្អស់ស្អប់អ្វីមួយជាងគេបង្អស់អូខេ to hate something the most បាទ the most មានថាបង្អស់បំផុតអីចឹងទៅ Okay so now I have some example ខ្ញុំមានឧទាហរណ៍មួយចំនួនឲ្យបងប្អូនI hate injustice the most. I hate injustice the most. មានន័យថាម៉េចទៅបងប្អូនខ្ញុំស្អប់ភាពអយុត្តិធម៌នោះបំផុតខ្ញុំស្អប់ភាពអយុត្តិធម៌នោះបំផុតអូខេខ្ញុំស្អប់ភាពអយុត្តិធម៌នោះបំផុត I hate injustice the most. Okay, go to the next sentence ចឹងយើងមើលឧទាហរណ៍ផ្សេងទៀតខ្ញុំប្រើកិរិយាខ្ញុំប្រើ subject she បន្ទាប់មកកិរិយាសព្ទគឺយើង add s she hates corruption the most she hates corruption the most អូខេកន្លែងនេះគឺមានន័យថានាងស្អប់អំពើពុករលួយនោះបំផុតនាងស្អប់អំពើពុករលួយនោះបំផុតចឹងពាក្យថា corruption នេះមានថាអំពើពុករលួយអូខេអូខេយើងមើល structure ទី2ដែលខ្ញុំចង់ចែកម្លែកចឹងបងប្អូនអាចបង្កើតសំណង់ប្រយោគទី1ដែលខ្ញុំបានដាក់ឲ្យហ្នឹងបងប្អូនអាចដាក់ផ្សេងពីហ្នឹងបានណាបាទចឹងកន្លែងនេះខ្ញុំឲ្យសំណង់ប្រយោគទី2គឺ to hate somebody the most កន្លែងទី2នេះមានន័យថាស្អប់នរណាម្នាក់ជាងគេស្អប់នរណាម្នាក់ជាងគេអូខេរីឯខាងលើគឺស្អប់អ្វីមួយអូខេចឹងខុសគ្នាបន្តិចណាបងប្អូនខ្ញុំមានឧទាហរណ៍មួយចំនួនចង់ចែកម្លែកបងប្អូន she hate liar the most she hate liar the most នាងស្អប់មនុស្សកុហកបំផុតនាងស្អប់មនុស្សកុហកបំផុតឬក៏អ្នកកុហកពាក្យថា liar ណាអ្នកកុហកឬក៏មនុស្សកុហកអូខេយើងមកឧទាហរណ៍ទី2 they hate you the most they hate you the mostពួកគេស្អប់អ្នកបំផុតណាពួកគេស្អប់អ្នកបំផុត alright យើងមើល structure ទី3ចុងក្រោយនេះដែលខ្ញុំចង់ចែកម្លែកបងប្អូននេះគឺសំខាន់មែនទែនបាទមានន័យថាយើងចង់ស្អប់នរណាម្នាក់ច្រើនជាងមុនលើសពីមុនហ្នឹងគឺយើងប្រើ clear ហ្នឹងទៅបាទ to hate somebody or something more than ever before គឺខ្ញុំប្រើអញ្ចឹង to hate somebody or something more than ever beforeមានន័យយើងស្អប់នរណាម្នាក់ឬក៏អ្វីមួយជាងពីមុនបាទយើងស្អប់គេខ្លាំងជាងមុនអញ្ចឹងតើយើងប្រើ clear យ៉ាងម៉េចអូខេ have some example ឥឡូវយើងមើលទាំងអស់គ្នាបងប្អូនclear នេះគឺសំខាន់មែនទែន I hate you more than ever before I hate you more than ever before ខ្ញុំស្អប់អ្នកឯងខ្លាំងជាងមុនខ្ញុំស្អប់អ្នកឯងខ្លាំងជាងមុនអូខេគឺយើងនិយាយចឹងខ្ញុំស្អប់អ្នកឯងខ្លាំងជាងមុនឬក៏ច្រើនជាងមុនចំណេះថាស្អប់ខ្លាំងជាងមុនយើងមកឧទាហរណ៍ទី2 she hate math more than ever before she hate math more than ever before នាងស្អប់គណិតវិទ្យានឹងខ្លាំងជាងមុននាងស្អប់គណិតវិទ្យាខ្លាំងជាងមុនអូខេឧទាហរណ៍ចុងក្រោយ last example he hate snake more than ever before he hate snake more than ever before មានន័យថាគាត់ស្អប់ពស់ហ្នឹងច្រើនខ្លាំងជាងមុនគាត់ស្អប់ពស់ខ្លាំងជាងមុនអូខេអញ្ចឹងខ្ញុំមាន3ប្រយោគហ្នឹងបងប្អូនប្រយោគទី1គឺសំណង់ប្រយោគទី1គឺ to hate something the most ស្អប់អ្វីមួយជាងគេបង្អស់ឬក៏ស្អប់អ្វីមួយជាងគេ
ទីសំណងប្រយោគទី2 to hate somebody the most អបនរណាម្នាក់ជាងគេរីឯចុងក្រោយ to hate somebody or something more than ever before ស្អប់នរណាម្នាក់ឬក៏អ្វីមួយជាងមុនអញ្ចឹងសំណងប្រយោគ3នេះសំខាន់មែនទែនសម្រាប់បងប្អូនដែលចង់និយាយថាមិនចូលចិត្តនរណាម្នាក់ឬយើងប្រើពាក្យ dislike មានន័យថាមិនចូលចិត្តអូខេអញ្ចឹងបងប្អូនប្រើ clear ទាំង3ហ្នឹងទៅល្អមែនទែនអញ្ចឹងខ្ញុំមាន3ប្រយោគហ្នឹង3សំណងប្រយោគហ្នឹងចែកម្លែកបងប្អូនប៉ុណ្ណឹងសង្ឃឹមថាបងប្អូនបានជាចំណេះដឹងបន្តអូខេ see you next video good luck and bye bye